សហគមន៍ខឺតប៉ះទង្គិចគ្នាខ្លាំងជាមួយប៉ូលីសក្រុងប៉ារីសក្រោយខ្មាំងកាំភ្លើងបាញ់សម្លាប់សមាជិក3នាក់ខ្មាំងកាំភ្លើងដែលបានបាញ់សម្លាប់មនុស្ស3នាក់ក្នុងទីក្រុងប៉ារីសដោយសង្ស័យថាជាអ្នករើសអើងជាតិសាសន៍ត្រូវបានប៉ូលីសក្រុងប៉ារីសធ្វើការដោះលែងឲ្យនៅក្រៅឃុំបង្កការតវ៉ារហូតមានការប៉ះទង្គិចគ្នាយ៉ាងខ្លាំងរវាងប៉ូលីសក្រុមសហគមន៍អំបូខឺតនិងកម្លាំងសន្តិសុខប៉ូលីសក្រុងប៉ារីសកាលពីថ្ងៃសៅរ៍ព្រះរាជអាជ្ញាបាននិយាយថាបុរសជនជាតិបារាំងម្នាក់ដែលត្រូវបានគេសង្ស័យថាបានបាញ់សម្លាប់មនុស្ស3នាក់នៅក្នុងការវាយប្រហាររើសអើងជាតិសាសន៍នៅមជ្ឈមណ្ឌលវប្បធម៌ខឺតក្នុងទីក្រុងប៉ារីសត្រូវបានផ្ទេរទៅអង្គភាពពិកលចារឹកខណៈដែលប៉ូលីសនិងបាតុកោបានប៉ះទង្គិចគ្នាក្នុងរដ្ឋធានីបារាំងការបាញ់ប្រហារនៅមជ្ឈមណ្ឌលវប្បធម៌និងហាងអ៊ុតសក់នៅក្បែរនោះកាលពីថ្ងៃសុក្របានបង្កឲ្យមានការភ័យស្លន់ស្លោនៅក្នុងសង្កាត់ទី10ដ៏មមាញឹករបស់ទីក្រុងដែលជាផ្ទះរបស់ហាងនិងភោជនីយដ្ឋានជាច្រើននិងប្រជាជនខឺតជាច្រើនព្រះរាជអាជ្ញាបានបន្ថែមថាការគុំឃាំងបុរសនេះត្រូវបានលើកលែងហើយគាត់ត្រូវបាននាំទៅអង្គភាពវិកលចរិតរបស់ប៉ូលីសរងចាំការបង្ហាញខ្លួននៅចំពោះមុខចៅក្រមស៊ើបអង្កេតខណៈដែលការស៊ើបអង្កេតបន្តទោះជាយ៉ាងណាមនុស្សជាច្រើននៅក្នុងសហគមន៍ជនជាតិខឺតបានសម្ដែងការខឹងសម្បាចំពោះសេវាសន្តិសុខបារាំងចំពោះការទប់ស្កាត់ការបាញ់ប្រហារនេះភាពតានតឹងបានផ្ទុះឡើងកាលពីថ្ងៃសៅរ៍ហើយបាតុករខឹងសម្បាបានប៉ះទង្គិចជាមួយប៉ូលីសនៅកណ្ដាលក្រុងប៉ារីសថ្ងៃទី2ដែលកំពុងដំណើរការបន្ទាប់ពីការប្រមូលផ្ដុំគោរពវិញ្ញាណខន្ធសូមជម្រាបថាមេប៉ូលីសនៃរដ្ឋធានីឡូរ៉ែននុនបានប្រាប់ទូរទស្សន៍ BFM ប៉ុស្តិ៍លេខ31និងអ្នកតវ៉ាម្នាក់បានរងរបួសនៅក្នុងការរំខានខណៈដែលមនុស្ស11នាក់ត្រូវបានចាប់ខ្លួនភ័យច្រើនសម្រាប់ការខូចខាតសរុបកុំព្យូទ័រមានលក់កុំព្យូទ័រគ្រប់ប្រភេទថ្មីនិងមួយទឹក Laptop Desktop All in One Printer ហើយនិងសម្ភារៈកុំព្យូទ័រគ្រប់ប្រភេទជាមួយនឹងសេវាកម្មជួសជុលទំនាក់ទំនង092និង093 97 97 08